ជាជនកម្ពុជា50ម៉ឺនអ្នកដំបូងគឺត្រូវបានចាក់វ៉ាក់សាំងការពារ COVID-19 ថាតើនរណាខ្លះមានអតិភិបប្រេងម៉ាស៊ីន LKW ជាបច្ចេកវិទ្យាចុងក្រោយរបស់អាមេរិកនាំចូលនឹងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន LKW Petroleum Cambodia ប្រមុខរដ្ឋាភិបាលកម្ពុជាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនគឺបានផ្តល់នូវយោបល់សម្រាប់អ្នកមានអតិភិបទទួលបាននូវវ៉ាក់សាំង COVID-19 ដំបូងគេសម្រាប់មនុស្ស50ម៉ឺននាក់សម្រាប់សម្តេចតេជោហ៊ុនសែនអ្នកមានអតិភិបមុនគេគឺក្រុមគ្រូពេទ្យជួរមុខបន្ទាប់មកគ្រូបង្រៀនកម្លាំងប្រដាប់អាវុធអនុរិយពន្ធនាគារនិងនគរបាលយុតិធម៌នៅក្នុងសារជាសម្លេងនៅយប់ថ្ងៃទី7ខែធ្នូឆ្នាំ2020សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនគឺបានថ្លែងដឹងថារដ្ឋាភិបាលគឺបានសម្រេចទិញវ៉ាក់សាំងចំនួន1,000,000 ដូសប៉ុន្តែយើងមិនទាន់ដឹងថាត្រូវទិញនៅប្រទេសណាឡើយចាំបាច់គឺត្រូវតែធ្វើការពិភាក្សាហើយស្វែងរកជំនួយបន្ថែមទៀតសម្ដេចតេជោគឺបានបញ្ជាក់ថាឥឡូវនេះគឺ50មួយលានដូសនេះយើងចាក់បានត្រឹមតែ50ម៉ឺនទេតែប៉ុណ្ណោះដូច្នេះត្រូវតែផ្ដល់អាទិភាពសម្រាប់អ្នកណាត្រូវបានមុនតែខ្ញុំក្រំតែលើកជាយោបល់ក្នុង50លានដូសនេះអ្នកដែលត្រូវបានមុនគេគឺថាសំដៅទៅលើគ្រូពេទ្យតែជាអ្នកត្រូវបានមុនគេព្រោះអ្នកទាំងនោះគឺជាអ្នកដែលប្រឈមជាមួយនឹងគ្រោះថ្នាក់ជួរមុខតែម្ដងបន្ទាប់ទៅយើងត្រូវផ្ដល់ទៅឲ្យគ្រូបង្រៀនរបស់យើងតែមានប្រមាណជា120,000អ្នកឬ30,000អ្នកទៅឲ្យកម្លាំងប្រដាប់អាវុធដែលរួមមានកងទ័ពមានអាវុធហត្ថមាននគរបាលមានមន្ត្រីពន្ធនាគារជាដើមដែលអ្នកទាំងនេះគឺត្រូវប្រឈមជាមួយនឹងបាណិភ័យខ្ពស់ហើយបើយើងត្រូវធ្វើអន្តរាគមន៍នានាគឺយើងត្រូវប្រើប្រាស់កម្លាំងនេះក្នុងពេលដែលកម្លាំងនេះមិនមានវ៉ាក់សាំងចាក់ទេគឺអ្នកទាំងនេះប្រឈមមុខនឹងគ្រោះថ្នាក់សម្ដេចតេជោបន្តឲ្យដឹងថាបន្ទាប់ពីកងកម្លាំងប្រដាប់អាវុធយើងក៏ត្រូវកិត្តគូទៅដល់នគរបាលយុតិធម៌ដែលមានមេប្រិញជលផលបរិស្ថាននិងនគរបាលយុតិធម៌នៅផ្នែកផ្សេងៗទៀតដែលមានបេសកកម្មចាំបាច់នៅក្នុងនោះក៏អាចមានមន្ត្រីតុលាការដែលមានព្រះរាជអញ្ញាចៅក្រមនិងក្រុមមេធាវីដែលត្រូវដំណើរការសាលាក្តីកាត់ក្តីផងដែរសម្ដេចតេជោហ៊ុនសែនបានបន្តថាបើកិត្តត្រួសអំពីចំនួននេះយើងអស់ប្រហែលជា400,000នាក់ដូច្នេះនៅសល់ប្រហែលជា100,000អ្នកទៀតនោះគឺយើងនឹងពិនិត្យមើលទៅតាមការចាក់ស្ទែងទុកឲ្យក្រសួងជាអ្នកសម្រេចតាមសម្រេច100,000អ្នកដែលនៅសល់នេះគឺអាចសំដៅទៅដល់អ្នកដែលមានហានិភ័យខ្ពស់និងគឺមនុស្សចាស់សម្រាប់នាយកហ៊ុនសែនក៏បានបន្តថាសម្រាប់ដំណាក់កាលទី2គឺត្រូវសុំជំនួយសម្រាប់ការទិញវ៉ាក់សាំងបន្ថែមយើងនឹងគិតតទៅទៀតថាតើត្រូវចាក់នៅតំបន់ណាមុនតំបន់ណាក្រោយដូចជានិស្សិតដែលរៀននៅតាមមហាវិទ្យាល័យរដ្ឋនិងឯកជនអ្នករៀននៅតាមសាលាបណ្ដុះបណ្ដាលវិជ្ជាជីវៈឬក៏ឈ្មោះទៅរកកម្មករសំណង់និងកម្មកររដ្ឋទៀតនៅតាមទីក្រុងទីប្រជុំជនដែលអាចទទួលបានបន្តថែមទៀតសម្រាប់នាយកក៏បានបន្តថាប្រសិនជាត្រូវចាក់ទាំងមនុស្សចាស់និងកូនក្មេងគឺយើងត្រូវការសាំងសម្រាប់មនុស្ស16លាននាក់សម្ដេចបន្តថាមើលព័ត៌មានខ្លះថាកូនក្មេងពិបាកនឹងទទួលយកនៅវ៉ាក់សាំងនេះបើតាមការប៉ាន់ស្មានរបស់សម្ដេចសម្រាប់អ្នកដែលគ្រប់អាយុគឺត្រូវទទួលវ៉ាក់សាំងបានគឺមានប្រហែល10លាននាក់អញ្ចឹងយើងត្រូវការចំណាយថវិកាទាំងនេះយើងត្រូវពិនិត្យឲ្យបានមកចត់ចំពោះដំណើរដែលយើងត្រូវទៅទៅមុខជាមួយនឹងគ្នានេះគឺជារឿងចាំបាច់ដែលយើងត្រូវពិភាក្សាគ្នាដោះស្រាយនឹងករណីវ៉ាក់សាំងនេះសម្ដេចនាយកក៏បានដឹងទៀតថាជាមួយនឹងការបញ្ចេញនៅទីញវ៉ាក់សាំងនេះគឺយើងក៏ត្រូវកសាំងសាំងសង់ឃ្លាំងស្តុកវ៉ាក់សាំងដែលឃ្លាំងនោះគឺត្រូវមានសីតុណ្ហភាពដក80អង្សាសេក្រោមសូន្យក៏ប៉ុន្តែក៏មាន40អង្សាឬ30អង្សាសេឬក៏ប្រមាណអង្សាសេប៉ុន្តែកម្រិតអបបរមាបានដល់ទៅដក80អង្សាសេក្រោមសូន្យអញ្ចឹងកន្លែងដែលស្តុកវាមិនពិបាកពេកទេព្រោះទម្រាំទៅដល់ការបញ្ជាទិញវ៉ាក់សាំងមកដល់គឺវាល្មមស៊ីសម្រាប់គ្នាដូច្នេះចំណុចនេះគឺជាចំណុចដែលសូមយកចិត្តទុកដាក់នៅក្នុងការពិភាក្សាឥឡូវនេះសូមសម្រេចអតិភិបដំបូងបំផុតគឺ500,000នេះគឺត្រូវអ្នកណាខ្លះដែលខ្ញុំផ្ដល់យោបល់បែបនេះសូមឲ្យពិភាក្សាគ្នាបន្ថែមប្រេងម៉ាស៊ីនម៉ូតូ LKW40 Smart Pro ជាបច្ចេកវិទ្យាចុងក្រោយរបស់អាមេរិក
ធ្វើឲ្យម៉ាស៊ីនម៉ូតូរបស់លោកអ្នកមានសម្លេងស្នាប់ល្អនិងស៊ីតប្រេងតិចនាំចូលដោយក្រុមហ៊ុន LKW Petroleum Cambodia